ទៅបានរង្វាន់ទុកអីគុលយើងបាទបាទសុភាតសុភាថាភាណាឡើយហើយលើសុភាណាមើលកាមេរ៉ាដែរដល់ដៀបូក2 3ទៅដៃដល់ដល់ឡើយគេថាទួតឲ្យបៀតនេះមានហ្នឹងអស់មានទេបងឯងបីជើងទៅដោតប្លាកសាំងមិនប្លាកសាំងអំអីដឹកវាចាក់ទេវាមានសាក់ម៉ាលហើយបាច់អត់ទេគេថាចេះកាត់ចេះកាត់ឲ្យតាមតនមុនអត់តនកាត់ហ៎មាន់មកច្រឡំមកតកងមែនដល់ខែកាត់ហើយនេះខ្វាន់បានតិចទៅលេងរបស់កាត់ពណ៌ទៅពណ៌ដល់ពណ៌ដល់ពណ៌ចាប់ចាស់ហើយពណ៌សខពណ៌ខ្មៅផងពណ៌ក្រហមផងតែឥឡូវយើងកាត់បានមកពណ៌ណាសពណ៌ពណ៌ខ្មៅនិងពណ៌សអត់មានអីកាន់ហើយសក់ហ្នឹងមុនទៅកាត់បាក់ខ្សែគេអត់ពីអរិបងពូបានឃើញនឹងវីដេអូមុនគឺសក់ហ្នឹងវិញហ្នឹងដែរបើមានអីកាន់ប្រាប់ផងសក់មកសក់នេះជំនួសបារមីកាន់តរបស់មិនចេះអូខេអូខេអរគុណអូខេអរគុណមកអរគុណ